ជ្រាបសួរណាខ្ញុំចង់មកចែករំលែកតទៅនឹងជីវិតរស់នៅរៀននៅប្រទេសចិនបងប្អូនកាលពីទៅខ្ញុំមករៀននៅទីនេះគឺបានមួយឆ្នាំជាងហើយគឺខ្ញុំមកតាំងពីឆ្នាំ2018ខែ9ឥឡូវឆ្នាំ2019ខែ9អញ្ចឹងបានមួយឆ្នាំហើយជា10ថ្ងៃជាងអញ្ចឹងថ្ងៃនេះចែករំលែកទៅនឹងការរស់នៅបន្តិចដល់ពេលទៅប្រទេសចិនការរស់នៅវារៀងប្របាបន្តិចដោយសារវាខុសពីប្រទេសយើងឆ្ងាយដូចក៏ខ្ញុំមកដល់ដំបូងគឺមានបងប្អូនខ្មែរទៅយកវិលានដោយសារថាយើងទៅមកដំបូងអញ្ចឹងយើងអត់ដឹងទិសដៅណាណីទេដល់ពេលបានបងប្អូនខ្មែរទៅយកវិលានវាហើយយើងបានមកសាលាយើងចោះឈ្មោះហើយអ្វីដែលសំខាន់នៅប្រទេសចិនគឺច្បាប់គេតឹងរឹងមែនទែនដូចមកដល់ដំបូងគឺយើងត្រូវតវីសាយើងធ្វើម៉េចសាលាគេឲ្យយើងតវីសានៅរយៈពេល1ឆ្នាំតម្ដងនៅក្នុងសាលាខ្ញុំ1ឆ្នាំតវីសាម្ដងអញ្ចឹងឆ្នាំនេះខ្ញុំតម្ដងទៀតដើម្បីរៀន1ឆ្នាំទៀតអញ្ចឹងអាតូននឹងរៀនអនុបណ្ឌិតគឺមានផលលំបាកច្រើនដោយសារតែទីមួយគឺយើងរៀនជាភាសាចិនយើងអត់បានរៀនជាភាសាអង់គ្លេសទេហើយកន្លែងដែលគេស្នាក់នៅដោយពួក Master គេឲ្យយើងស្នាក់នៅអូតែលសាលាដែលខ្ញុំនៅសាលា Nanjing Normal University នឹងគេឲ្យស្នាក់នៅអូតែលអញ្ចឹងគេយើងចង់នៅខាងក្រៅក៏បានដែរប៉ុន្តែយើងត្រូវដកលុយអាហារឧបករណ៍ដែលគេឲ្យនឹងហើយខ្ញុំជ្រើសរើសនៅក្នុងបរិវេណសាលាហើយខ្ញុំបានរកយកលុយថ្លៃស្នាក់នៅទៀតអញ្ចឹងខ្ញុំស្នាក់នៅក្នុងសាលាតែតូនម្ហូបគឺរួមខ្លាញ់ច្រើនមែនទែនដោយសារតែការធ្វើគឺខុសពីប្រទេសខ្មែរយើងច្រើនដោយសារតែពួកគេធ្វើប្រើខ្លាញ់ច្រើនខ្ញុំហូបកង់ទីនខ្ញុំហូបភោជនីយដ្ឋានក្នុងសាលាណាខ្ញុំហូបបានប្រហែលជា10ទៅ15ថ្ងៃហើយខ្ញុំពុលខ្ញុំក្អួតតែមិនមែនជាធ្ងន់ធ្ងរមិនណាគឺថាក្អួតដោយសារតែយើងចាញ់វាខ្លាញ់ច្រើនពេកដល់ពេលបន្តមកទៀតខ្ញុំក៏ចាប់ផ្ដើមធ្វើម្ហូបខ្លួនឯងចាប់ផ្ដើមទិញចានឆ្នាំងទិញចង្ក្រានអីធ្វើម្ហូបខ្លួនឯងធ្វើម្ហូបខ្លួនឯងរួមយើងរស់នៅស្រុកគេរៀងលំបាកបន្តិចដោយសារតែយើងអត់ចេះសូវចេះធ្វើម្ហូបចេះដែរប៉ុន្តែចេះតែស្ងោឆាចៀនអីធម្មតាសម្រាប់រសជាតិដែលយើងចង់បានហ្នឹងណាប៉ុន្តែអត់ដែលបានស្លដូចជាស្លកកោស្លអីរួមអត់ពួកយើងអត់បានទេហើយផលបាក់មួយទៀតគឺនៅពេលដែលមកចិនដំបូងខ្ញុំអត់បានយកគ្រឿងបរិភោគខ្មែរមកទេគឺខ្ញុំមកយកតែខោអាវហើយនឹងសាភៅមកទេហើយដោយសារតែខ្ញុំរវល់ការងារផងខ្ញុំអត់បានយកចិត្តទុកដាក់រឿងយកឯវ៉ាន់មកហូបទេផលបាក់មួយទៀតយើងមកដល់មុនដំបូងយើងអត់ចេះជិះតេសភ្លើងអាហ្នឹងផលបាក់ខ្លាំងមែនទែនយើងអត់ស្គាល់តើខ្សែណាកន្លែងណាត្រូវឈប់អាហ្នឹងផលបាក់មែនទែនហើយណាមួយយើងអត់ស្គាល់ទិសដៅនៅស្រុកគេហើយផលបាក់ខ្ញុំមួយទៀតគឺជិះឡានក្រុងឡានក្រុងនៅស្រុកចិនអត់ដូចឡានក្រុងនៅខ្មែរយើងទេឡានក្រុងស្រុកចិនគឺបើកលឿនមែនទែនជួយនិយាយថាបើកលឿនប៉ុន្តែអត់សូវមានគ្រោះថ្នាក់ទេនៅពេលដែលវាបត់គឺបត់ខ្លាំងមែនទែនហើយយើងឈរនៅលើឡានក្រុងពេលខ្លះយើងវាបត់លឿនពេកទៅយើងវិលមកវិលខ្លាំងមែនទែនហើយបត់ទៅសោតមួយទៀតគឺនៅពេលដែលមកដល់ដំបូងគឺអត់ចេះភាសាចិននឹងម្ដងខ្ញុំចាំបានលើកទី1ខ្ញុំទៅទិញអីញ៉ាំខ្ញុំទៅញ៉ាំដូចទិញកាទៀវទិញបាយណាខ្ញុំនិយាយអង់គ្លេសទៅកាន់ជនជាតិចិនប៉ុន្តែជនជាតិអត់ចេះអង់គ្លេសទេហើយខ្ញុំរកវិធីតែមិនដឹងតែនិយាយមិនអត់គិតយល់តែយើងត្រូវដាក់អីដាក់អីណាដល់ពេលខ្ញុំនឹងថានិយាយថាម៉េចខ្ញុំចូលទៅក្នុងភោជនីយដ្ឋានមានគេញ៉ាំណាមានគេញ៉ាំខ្ញុំមើលម្ហូបថាតាម្ហូបណាដែលខ្ញុំចង់កុំងតែខ្ញុំប្រាប់គាត់ថាខ្ញុំយកអានេះ I want this one ដល់គាត់ក៏ឃើញខ្ញុំចង់អល់គាត់ក៏នេះហើយដល់ពេលធម្មតាមនុស្សញ៉ាំក្នុងភោជនីយដ្ឋានមិនច្រើនអញ្ចឹងដល់ពេលខ្ញុំនិយាយអញ្ចឹងគេមើលលោកព្រាតហើយគេសើចហើយបបផ្សោមួយទៀតនៅស្រុកចិនអត់សូវចាយលុយក្រដាស់ទេព្រោះនៅស្រុកចិនគេមានប្រព័ន្ធទំនើបអញ្ចឹងនៅពេលដែលចាយលុយ
ឲ្យតែមានអ៊ីនធឺណិតគឺគេប្រើកម្មវិធីអាលីផេឬក៏បងលុយតាម WeChat អញ្ចឹងខ្ញុំមកនៅស្រុកចិនខ្ញុំអត់សូវបានប្រើកាបូបលុយទេខ្ញុំប្រើតែទូរស័ព្ទតែណាតែនេះយូទូរស័ព្ទទៅយើងចំណាយលុយតាមទូរស័ព្ទមួយទៀតនៅស្រុកចិនអត់មានកង់អត់មានកង់ឯកជនទេកង់គឺនៅពេលដែលយើងចង់ជិះគឺយើងត្រូវស្កេនស្កេនគេមាន APP គេស្កេនដើម្បីយើងជិះបានហ្នឹងហើយបទពិសោធន៍ដែលខ្ញុំចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាទៅទៅនឹងការរស់នៅហើយបើសិនបើមានអ្នកដែលចង់មករៀននៅប្រទេសចិនអីគឺត្រូវហើយចឹងស្វែងស្វះស្វែងរកអាហារឧបករណ៍ដែលទាក់ទងនឹងរដ្ឋាភិបាលយើងក៏មានហើយអាហារឧបករណ៍តាមអនឡាញក៏មានដែរហើយនិយាយតាមត្រង់មករស់នៅដំបូងនេះគឺជាលើកដំបូងក្នុងជីវិតតែម្ដងក៏ពេលនៅស្រុកចិនគេរៀនគេមានសម្រាប់មួយឆ្នាំពីរដងគេមាន winter holiday ដែលសម្រាប់ក្នុងរដូវរងាហើយនិង summer holiday ដែលសម្រាប់ក្នុងរដូវក្តៅហើយឆ្នាំនេះខ្ញុំបានទៅទាំងពីរមានថាខ្ញុំនៅទីនេះដើម្បីចង់ដឹងថាតើ winter holiday នឹងមិនខែរងាមានធ្លាក់ប្រិលច្រើនមែនទែនហើយខ្ញុំសប្បាយចិត្តមែនទែនដែលបានមានមិត្តភក្តិខ្មែរកត់នាំដើរលេងស្គាល់កន្លែងហើយតើតូន summer holiday ក្តៅមែនទែនក្តៅខ្លាំងមែនទែនសឹងតែឆ្នាំក្រោយខ្ញុំអត់ចង់នៅទៀតទេព្រោះវាក្តៅខ្លាំងមែនទែនតែវិញ្ញាណរឿងអាកាសធាតុវិញប្រែប្រួលមែនទែននៅក្នុងទីក្រុងណានជីងខេត្តជៀងស៊ូនេះប្រែប្រួលខ្លាំងមែនទែនពេលខ្លះវាក្តៅពេលខ្លះវាមានភ្លៀងធ្លាក់ពេលខ្លះស្អុះប៉ុន្តែដល់ពេលនៅយូរទៅខ្ញុំសឹមហើយសំឡេងល្អនេះនៅមួយឆ្នាំនេះខ្ញុំអត់ដែលសូវឈឺណាសូវឈឺទេអរគុណច្រើនសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តវីដេអូនេះហើយចែករំលែកបទពិសោធន៍របស់ខ្ញុំតានេះអរគុណច្រើន